នាំមកជូនលោកអ្នកដែរបាកាស៊ូហ្គាស៊ីមានជាតិស្ករ 100% ដែលអ្នកជំនាញទឹកនោមផ្អែមក៏អាចពេញកម្លាំងបានហានីលេមិនផ្សំពីទឹកក្រូចឆ្មារស្រស់និងទឹកឃ្មុំធម្មជាតិ 100% ហានីលេមិនអត្ថប្រយោជន៍អស្ចារ្យពីទឹកឃ្មុំអូឡាទេភេសជ្ជៈនៃសម្រស់និងសុខភាពក្រុមចេញឡើងរយុទ្ធអូនបើចុះអ៊ំថៃបានមិនអង្គុយបាំងក្រោយអាជីកន្លែងណាហែងមិនមើលអង្គអីខ្ញុំពីណាគេលីគាត់ដាក់ឡានអីអត់ដឹងអញអូអញងើបលីតាំងពីម៉ោង4អញឲ្យលើកដាក់ឡានឲ្យមិនលើកស្មានអ៊ំថាលេងតើលេងយើងទៅអើថៃបាត់ចុងសៅថ្នាក់អ៊ំអីចាំចុចពីណាគេកាច់ចុងអាចុងចាក់បាត់អ៊ំនេះវាសល់អាគុលនេះអូអាពូនចឹងមកណាដកបាត់អ៊ំទៅណាវិញទៅស្រុកកំណត់អញណាទៅណាស្រុកកំណត់អញយីកំណត់អញតាឡែដែលទេអើចុងអ៊ំអញកាត់តាមកំណត់តាមមកឡែងអើចុះឯងកាត់តាមកន្លែងមកឡែងអើទៅមានឡានគីឯថោកអាថោកអ៊ំគាត់អីនោះគាត់ជេមានឡានជេថោកហែងហ្នឹងហីមិនឡានខ្ញុំផងគេជេម្ចាស់ឡានតាហើយបើកឡានវាភ្លឺអត់ឃើញជះទឹកដល់គេគាត់អាណាត់ដឹងថាទឹកនៅនឹងសាច់អ៊ំវាមិនដែលមិនដឹងទឹកសាច់អាហើយឃើញគេបើកយឺតយឺតហើយគាត់ប្រងគេចចុះគេចមិនរួចចុះសុំទោសគេហីខ្ញុំមិនម្ចាស់ឡានផងគេជេតាម្ចាស់ឡានតាអ្ហ៎ខ្ញុំទៅមកប្រៃខ្ញុំទៅមកសាច់ខ្ញុំសុំទោសគេកាត់ទេមានឡានជិះហើយថោកអីអាថោកបងសុំទូផងលោកបងសុំទូផងមិញបើកបាត់បានមើលមើលមើលល្អហើយសុំទូផងលោកបងហើយអ៊ុយអូយមិញឲ្យលោកព្រះមិនចាស់ថ្លៃអ៊ំហើយមានកាតអីអត់ទេអ៊ំបើមើលមើលល្អហើយណាអ៊ំសុំទូជូនគាត់ផងដោយសារគាត់បើកមកគាត់មើលគាត់មានតឡានតែគាត់បានគិតថាពេលបើកវាសាច់ប្លាក់គេណាអ៊ំឥឡូវចុះអ៊ំអ៊ំឯងយកជូនអ៊ំ10000អ៊ំណាជូនអ៊ំ10000ដើម្បីទិញសាប៊ូបោកខោអ៊ំណាក្មេងនេះល្អបាទអាកញ្ចាស់នេះភ្លឺ
តើឥឡូវអ៊ំឯងយល់យកយល់ខ្ញុំអ៊ំណាអ៊ំយល់មុខខ្ញុំឥឡូវអភ័យទៅគាត់ផងទៅដូចថាធ្វើម៉េចម្ដងមកកាលណាអ៊ំអរគុណចាស់អ៊ំណាអ៊ំអ៊ំជឿចាស់អ៊ំចឹងហើយមានឡានជិះគេជេរចឹងពិបាកនេះយើងវាមិនឲ្យគេដៀលអញឯងគាត់ជេរទៅខ្ញុំមានដឹងណាសង 10,000 បាក់កាស៊ូវ៉ាស៊ីមានជិះស្គម 100% ដែលអ្នកជំនាញទឹកនោមផ្អែមក៏អាចពឹងកម្លាំងបានHoney Lemon ផ្សំពីទឹកក្រូចឆ្មារស្រស់និងទឹកឃ្មុំធម្មជាតិ 100% Honey Lemon អត្ថប្រយោជន៍អស្ចារ្យពីទឹកឃ្មុំ Olatte ភេសជ្ជៈនៃសម្រស់និងសុខភាពប្រូវែងម៉ែហាញ៉ាំបាកាមួយសិនបាកាជំនួយស្មារតីក្នុងការចងចាំបំបត្តិភាពនឿយហត់និងភាពស្មុគស្មាញ Action អូយអស់កម្លាំងណាញ៉ាំបាកាមួយសិនទៅបាកាជំនួយរាងកាយនិងខួរក្បាលធ្វើឲ្យរាងកាយមុំមុនកម្លាំងខ្លាំងក្លាបាកាសម្បូរសារធាតុតូរីនរ៉ូយ៉ាជេលីនិងយិនសិនលេខ1ពីប្រទេសកូរ៉េបាកាលើកពិភេសជ្ជៈពឹងកម្លាំង